ជួបគ្នាជាថ្មីម្ដងទៀតហើយនៅមុខម្ហូបលក្ខណៈបែបស្រុកស្រែម្ដងគឺចិញ្ច្រាំប្រហុកម្ជូរក្រសាំងគ្រឿងផ្សំមានដូចជាប្រហុកក្រសាំងគល់ស្លឹកគ្រៃស្លឹកក្រូចម្ដេងខ្ទឹមសខ្ទឹមក្រហមនិងម្ទេសហើយមានដូចជាស្ករសប៊ីចេងរីឯក្រូចឆ្មាវិញបើយើងស្ទើរជូរយើងអាចថែមបានរីឯបន្លែវិញមានដូចជាសណ្តែកគួរត្រសក់ជីស្លឹកវែងជីថ្ពាល់ត្រីហើយនឹងត្រប់ស្រួយយើងហ្នឹងហើយនឹងម្ទេសជាដំបូងយើងធ្វើការហាន់គល់ស្លឹកគ្រៃស្ដើងបន្ទាប់ពីយើងហាន់ស្លឹកគ្រៃមកតើយើងហាន់ស្លឹកក្រូចម្ដងស្លឹកក្រូចយើងហាន់ជាចំណិតស្ដើងឲ្យវាងាយមាត់ដាក់ម្ដេងយើងហាន់ចំណិតទូចបែបនេះដល់មកយើងធ្វើការច្រាំប្រហុកឥឡូវប្រហុកយើងចិត្តមាត់ហើយអញ្ចឹងយើងដាក់ស្លឹកគ្រៃស្លឹកក្រូចចូលច្រាំជាមួយគ្នាជាបន្ទាប់យើងដាក់ជីច្រាំចូលកុំឲ្យវាឆ្អាបឥឡូវជីយើងបានមាត់ហើយបន្ទាប់មកយើងដាក់ច្រាំខ្ទឹមចូលជាបន្ទាប់យើងដាក់ក្រសាំងចូលជាបន្ទាប់យើងធ្វើការដាក់ស្ករប៊ីចេងចូលជាបន្ទាប់យើងធ្វើការដាក់ម្ទេសចូលដាក់មកយើងដាក់ខ្ទឹមក្រហមច្រាំចូលរួចជាការស្រេចឥឡូវចិញ្ច្រាំប្រហុកម្ជូរក្រសាំងយើងបានរួចរាល់ហើយបើបងប្អូនស្ទើរជូរអាចថែមក្រូចឆ្មាបាន
សូមអរគុណសម្រាប់ការទស្សនាវីដេអូនេះសូមជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណសូមជម្រាបលាបាយបាយ